អត់តែនៅទូសំនេះអត់ទោះមកបិទស្គុតពីពេលហ្នឹងឯងអេក្រង់ផ្លើប្រើផ្លើ stop ទៀតអ្នកកដប់ក្របឡើងឈឺណោមអ្នកកត់សូមតាមស្កាលីចម្រើនពូលីតែប៉ុណ្ណេះTip.
ើមានគេសេពទៅទុកយក